បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកមេរៀនមួយយកមកបង្ហាញគឺរបៀបនៃការធ្វើឲ្យហ្វិចអសឲ្យរត់ដោយការសរសេរដៃរបស់យើងណាបាទដូចបងប្អូនបានមើលនៅក្នុងអសដែលខ្ញុំបានធ្វើក្នុងស្រាប់បាទសរីសួស្តីអាពាពិពានឹងមានរូបស្លាបសត្វមួយកំពុងតែសរសេរអសហ្នឹងណាបាទក្នុងការធ្វើគេហៅថារបៀបសរសេរអក្សរដៃហ្នឹងវាមានច្រើនរបៀបណាបាទតាមដែលខ្ញុំចេះមាន2របៀបដូចជារបៀបទី1គេប្រើ pen tool យកមកគូលើអក្សរហើយប្រើ stroke បាទយកមកម៉ាស់លើវាបាទហ្នឹងគឺងាយស្រួលរបៀបទី2គឺប្រើ effect write on បាទអញ្ចឹងក្នុងថ្ងៃនេះគឺខ្ញុំលើកយកកម្មវិធីមួយមកបង្ហាញបាទដែលកម្មវិធីខ្ញុំលើកយកមកបង្ហាញនេះគឺតាកតោងមួយ write on effect write on ដែលយើងប្រើឆ្លងកាត់ effect ច្រើនតែនៅពេលដែលយើងធ្វើហើយវាងាយស្រួលក្នុងការចាប់ object ឲ្យរត់ជាមួយអក្សរហ្នឹងណាបាទអញ្ចឹងដើម្បីអនុវត្តបាទជំហានទី1គឺយើងត្រូវការ design អក្សរនោះនៅក្នុង Photoshop ឬនៅក្នុងកម្មវិធី Illustrator ឲ្យរួចរាល់សិនបាទឲ្យបានស្អាតសិនដូចអក្សរនេះ style នេះគឺខ្ញុំ design ក្នុង Photoshop ណា design Photoshop ទាំងស្រុងខ្ញុំ design Photoshop តែមួយទេបាទបើអ្នកដែលគាត់ចេះ Illustrator គាត់ design តាមនឹងទៅយើង design ហើយហើយណាយើង save វាជា PSD រូបនេះខ្ញុំបាន save រួចរាល់ហើយណាយើង save PSD នេះបាទយើង save PSD បាទ save ឲ្យមាន layer ណាមាន layer វាមាន layer slab 1 layer អក្សរ1បាទបន្ទាប់មកទៀតគឺយើងចូល After Effects After Effects របៀបនៃការប្រើនេះ version ប្រមាណក៏បានដែរបាទវាអត់ប្រកាន់ទេ CC 2000ប្រមាណក៏ដូចគ្នាណាបាទបន្ទាប់មកទៀតយើងចូល After Effects យើងបើកយកបាទ logo អក្សរដែលយើងបាន save ពី Photoshop នឹងមកនេះមាន2 layer layer slab 1អូខេបាទបន្ទាប់ពីយើងបង្កើត composition មួយ composition ដែលយើងចង់បានHD ដាក់ HD ទៅ A មួយយើងដាក់ហ្នឹងទៅនេះខ្ញុំដាក់ HD ណាអូខេរួចហើយខ្ញុំចាប់នេះអក្សរហ្នឹងប្រាក់នៅខាងក្រោមនេះវាធំពេកធំខ្ញុំធ្វើមកវា Photoshop វាລະບາຍវាខ្ពស់ពេកចឹងជិះបន្ថយលើនេះចូលឡើង scale ខ្ញុំដាក់ 80% បានបាទជំហានបន្ទាប់យើងធ្វើតាម write on បាទរកខ្ញុំយកប៉ណ្ណឹងហើយអូខេយើងយកតម្រងសេរីតម្ងប៉ណ្ណឹងឲ្យហើយដល់យើងចូលតាម window បាទជ្រើសរើសយក motion sketch ដែរនេះបន្តមកទៀតយើងចូល layer យក new យក null object បាទហើយក្នុងយើងមើលទៅយើងយក motion sketch វាធ្លាក់មកលើនេះបាទត្រង់ឡៃនេះ wire frame នោះយើងដោះចេញយើងយក background ទិញទៅ background រួចហើយគឺយើងចាប់ផ្ដើមប្រយោគធំយើងគូបាទយើងគូលើអក្សរដែលយើងបានចង់ឲ្យវារត់នឹងយើងចុច start យើងចុច start មកហើយចាប់ផ្ដើមគូបាទយើងគូពីណាទៅសេបាទរៃសូស្ដីបាទប
Dương cú cũng đỏ đầy nữa bà. Và đỏ đầy cho bà cú bị đỏ. Dương cú ô 8 buôn đôi cú buôn xe đầy bà dương đáy. Dương cú khóc là hãy khám ăn ấy thì dương túc vô tứ bột vía và bây giờ cứu ruột mà xả tiền và ok trong cứu ruột hỏi này giờ bởi liền mới tay trong cứu mới nhỏ thì dạy phải mà nó tì chiên nó bà mà nó tì chiên đi khi frame vía và lúc trong xe mùi sấn trong xe bị chạy cho mỗi lạch bạn nó bà Wedding title right on bà và to bất thiết cái dương đào put a saw nè phê này dương bán cù lưu viếng ở trăng cho mùi nâng a saw và dương ở trăm trăm cả đà đó bà lên chập đào put mùi mà đón lấy nát đi chà cái nào thì giờ tập lại ai đi lịch về chào bà nhá và sân chia của bạn post bằng phone cho bạn nào chậm đợi nắng thì chụp ship nó chụp ship về mùi máu về màu khơi nhỉ ai post về bạn còn lý dương chậm này về post thì tới thằng bà dương ca design logo mùi mũi cái dân tộc là bảo bê nó dùng chậm tròn hay dân design mỗi dân bảo rộp cho năm dân bảo ai thật là hốt của thả bà nó mà đi chậm design mùi mũi chậm bật mùi mũi là mấy bản sản dân chạy khó dân ăn tu mà mình đó, dân cái gì làm lúc ba cái này là miền chấm nịch ớt mùi mùi nó bà sân chia về chào anh phép dân lúc về chọc là từ đó, bà lúc về chọc là lại để trăng hỏi là nó bị tụt lại để dừng bột bàn à dừng tất cả bột ấy chẳng hết dừng tụt về bà lớn nick trong bột vía ở trời cho mùi nồng tua sò nó chết đuổi rò lại bà nó phải dùng bột và sân chị dùng linh khơi nhà sai pha để dùng cù nắng dùng tiền về monetti đào mục màu bà tiền như tìm một nó cứ khơi và to thì ra ok đó là trong một chọc nó dừng chọc là bạc là cho trùm nắng dừng đã trùm nắng thầm đó và bà to một tiền lực xem cụ bàn em bật rồi rồi hỏi dừng tiền mà mở bị cài mình ở Việt tử ta mà soi dừng cài chậm đợi nào môi dừng bạc đầy phải về việc khâu hòa soi chẳng á nè bà xem mà mở mở anh đây ok khơi ta chọn hỏi
ជំហានបន្ទាប់គឺយើងបង្កើត solid 1បាទយើងបង្កើត solid 1 layer new solid មកខ្ញុំដាក់ right on ទៅអូខេបាទ solid ហ្នឹងយើងដាក់ពណ៌សមកយើងស្រួលស្រួលយើងមើលពណ៌សមកបាទតែបើយើងកែ solid វិញយើងចូល layer យក solid setting ហ្នឹងណាបាទខ្ញុំកែពណ៌មិញហ្នឹងបន្ទាប់មកទៀតយើងចូល effect បាទចូល effect យក generate យក right on នេះបាទហ្នឹងមកបាទបន្ទាប់មកទៀតបាទកន្លែងប្រាសាយនេះយើងដាក់ទំហំឲ្យគ្របទៅលើអសរបស់យើងទៅថាខ្ញុំដាក់18បាទកន្លែងហាត់នេះហាត់នេះនេះបាទប្រាសាទនេះនេះខ្ញុំដាក់ 100% អញ្ចឹងទៅដែល opacity 100% ដែរកន្លែង stroke លេខ6នេះ second ហ្នឹងដាក់ 0.0 ធម្មតាតែកន្លែងប្រាស spacing នេះខ្ញុំដាក់ 0.001 បាទដល់កន្លែង paint time property នេះយើងយក color ប្រាស time property នេះយើងយក size and hardness paint style នេះយក reveal original image បាទនេះវាចេញមកអញ្ចឹងហើយឥឡូវខ្ញុំ render មើលដែលវារត់តាមហ្នឹងនេះបាទអញ្ចឹងវាអត់ទាន់ចេញជាតម្រងអសរបស់យើងទេដោយសារវាគ្របអសរយើងហើយបាទគ្របអសរយើងហើយឥឡូវខ្ញុំបលាលែងណាល់បើវាចង់ឲ្យលឿនឲ្យយឺតនេះណាល់ហើយនេះយើង select វាទាំងអស់មកហើយចុច alt ជាប់ចាប់ទាញមកណាបាទទាញវាចុច alt ជាប់ទាញមកជាចូលមកយើងចង់បានរយៈពេលប្រមាណបាទដល់ជំហានបន្ទាប់បាទបើសិនជាអត់មានឃើញអ្នក track mate នេះ track mate ខ្ញុំចុចហ្នឹងគេចុចសញ្ញាកណ្ដាលនេះមាន4ជ្រុងនឹងរង្វង់ហ្នឹងវាចេញមកហើយរួចហើយគេចាប់ណាល់អ្នកណាល់ទៅដាក់ពីលើ right on ហើយត្រង់កន្លែង right on នេះក្នុងកន្លែងជួរ track mate នេះកន្លែងហ្នឹងគេយក lower mate ណាល់ on ណាល់ one បាទណាល់ one ហ្នឹងឥឡូវវាដើរហើយវាហើយខ្ញុំ render សាកមើលបាទបាទនេះវាទៅយើងធ្វើតាមនេះយើងងាយស្រួលយក object មកដាក់បាទយក object មកដាក់ឲ្យរត់តាមអសរហ្នឹងបាទខ្ញុំ save មួយឥឡូវហ្នឹងឃើញថាយើងសេវារត់បានហើយហើយណាយើងវារត់ហើយហើយបាទអញ្ចឹងយើងចាប់ផ្ដើមយក object មកដាក់នេះ layer 7មានស្លាបផ្កាទាញខ្ញុំដាក់ទៅតាមតែម្ដងយើងដាក់លើហ្នឹងយើងមើលវាចូលមកវាធំពេកអញ្ចឹងយើងបរួមវាមកខ្ញុំដាក់ 80% ឲ្យមុនឥឡូវខ្ញុំដាក់8ដែរបាទអូខេដល់ពេលយើងធ្វើញ៉ៃហើយវាអត់មានប្របាកអីទេយើងគ្រាន់តែពលាលើ layer object ដែលយើងដាក់ហ្នឹងដូចជាស្លាបស្លាបស្លាប់អីហ្នឹងរួចហើយយើងចុច alt ជាប់ត្រង់កន្លែង position ឲ្យចេញរៀងអស់ហ្នឹងចាប់អាកន្លែងគូសខ្ចងនេះមកភ្ជាប់ជាមួយនឹង position របស់ null ហើយយើង enter តែម្ដងបាទនៅពេលដែលយើងចាប់ផ្ដើម enter ហើយណាយើងត្រូវមើលចំណុចនេះចំណុចកណ្ដាលរបស់វានេះចំណុចនេះចាំបាច់ត្រូវតទៀងចំណុចហ្នឹងដោយប្រើ tool នេះនេះចំណុចនេះយកមកដល់ដាក់ឲ្យចំចុងស្លាបផ្កាហ្នឹងចាំដាក់ជាចំចុងហ្នឹងមកបាទបាទបើសិនជាយើងអាចដាក់ចំចុងទេមានតែវាសេទៅចេញពីកន្លែងផ្សេងហ្នឹងអាចំណុចហ្នឹងត្រង់កន្លែងណាហ្នឹងដូចចំណុចកណ្ដាលវាអញ្ចឹងចេញពីចំណុចណាវាទៅចំណុចហ្នឹងបាទ
ឡើយយើងយកមកឥឡូវចាំមើលខ្ញុំ render នេះរសេរតាមនឹងឯយើងគឺងាយស្រួលមែនទែនបាទបើសិនជាយើងធ្វើតាមstroke យើងយក paint មកគូយើងពិបាកនឹងកំណត់ច្រើនតង់ទៀត copy pass array ថែមច្រើនទៀតណាគេចំណុចបញ្ចប់ត្រឹមណាវាចេញមកត្រឹមហ្នឹងបាទអូខេបន្តមកទៀតប៉ុណ្ណឹងយើងអត់ទាន់ស្អាតដូចអ្វីដែលខ្ញុំបានដាក់នៅខាងដើមហ្នឹងទេយើងត្រូវការយក object មកចូលទៀតដូចជាភ្លើងរត់តាមបេះដូង style effect អីអញ្ចឹងណាបាទអញ្ចឹងឥឡូវនេះខ្ញុំយក object មួយមកដាក់ឲ្យមានបេះដូងមានរត់តាមអសរខ្ញុំចូល layer new ខ្ញុំប្រើ solid ខ្ញុំដាក់ path 2 l ដាក់ពណ៌ខ្មៅអាហ្នឹងបាទអូខេខ្ញុំចូលលើនេះបាទនេះ type code path 2 l ចាប់ទាញយកដាក់តែម្ដងជា effect លេខ design ហ្នឹងមកបាទអញ្ចឹងក្នុងហ្នឹងយើងអត់រើសច្រើនទេខ្ញុំចូលនេះក្នុងមេរៀននេះខ្ញុំបានបរៀនឲ្យមកសារហើយខ្ញុំរើសយកស្លឹកកលាបហ្នឹងតែម្ដងនេះយកនេះហើយខ្ញុំចុច apply ខ្ញុំចុច apply តែម្ដងបាទវាលោតមកលហើយនេះបាទវាសារវាមានតូចមានធំលហ្នឹងអញ្ចឹងដើម្បីចាប់ឲ្យវារត់ណាបាទវារត់តាមចុងស្លាបកាដែលយើងទៅសេហ្នឹងលោកខ្ញុំស្រេឡៃនេះបន្តិចឲ្យវាមានធំមានតូចបាទបាទក្នុង particle នេះក្នុង particle នេះ random size នេះខ្ញុំដាក់ 100% ឲ្យវាមានតូចមានធំ opacity នេះខ្ញុំដាក់ 100% ដែរវាបានស្អាតមានច្បាស់ច្បាស់បានរត់មកឃើញស្អាតណាបាទឥឡូវកុំឲ្យវាអត់ច្បាស់ពេកខ្ញុំដាក់ 70% បានបន្តមកទៀតដើម្បីវារត់ទៅតាមចុងប៊ិចដែលយើងគូហ្នឹងខ្ញុំទាញវាទៅលើយើងពលាត្រង់កន្លែង layer វាហ្នឹងក្នុង effect particular បាទ emitter ណា emitter ហ្នឹងដល់យើងគ្រាន់តែពលាកន្លែងណាលមួយទៀតកន្លែងណាលនេះយើងគ្រាន់តែចុចឲ្យជាប់លើ position របស់ emitter ហ្នឹងឯងឲ្យចេញរៀងគូខ្ចងដូចមេរៀនមុនហ្នឹងចាប់ទាញគូខ្ចងមកភ្ជាប់ជាមួយនឹង position របស់ណាលឡើងទៀតបាទហើយ enter តែប៉ុណ្ណឹងយើងចាប់ទាញមើលហើយ render សាកបាទ style វានឹងរត់តាមហ្នឹងហើយខ្ញុំ render សាកមួយបាទវាដល់ចាប់ហើយខ្ញុំចុច render វាមួយនេះវារត់តាមហ្នឹងហើយយើងអូខេបាទឥឡូវថាយើងនៅតែមិនមើលទៅថាវាមិនទាន់ស្អាតយើងចង់ដាក់ភ្លើងណាចង់ដាក់ភ្លើងនៅខាងក្រោមប៊ិចនឹងមួយទៀតក៏បានដែរដាក់ lens flare ណាបាទយើងដាក់ solid ជា new យក solid ដាក់ lens flarethe call flare បាទយើងរើសយក the call flare ណាមួយដែលយើងស្រឡាញ់ហ្នឹងមកគេរកខ្ញុំយក style នេះខ្ញុំស្រឡាញ់អាភ្លើងនេះបាទខ្ញុំបិទចោល style មួយចំនួនច
ចឹងអាចដូរពោឲ្យបានបាទអូខេអូខេវាចេញមកហើយអញ្ចឹងក្នុងនេះយើងដាក់តូចបានដាក់20ទេថោះក៏ដាក់ធំពេកធំពេកវាអត់ស្អាតទេអាហ្នឹងបាទតបទៀតកន្លែងនេះយើងយក on stand parent ណាបាទ20មើលទៅត្រង់ធំយើងដាក់15ឯងបានក៏ដាក់ធំពេកឃើញតែភ្លើងបាត់អសគេបន្តមកទៀតយើងធ្វើដូចមុនអញ្ចឹងយើងពលាត្រង់កន្លែង lens flare ហ្នឹងបាទដាក់ឈ្មោះខុសខ្ញុំដូរឲ្យត្រូវសិនអូខេបាទពលាឥឡូវនេះ optical flare តាំងកន្លែង position xy នេះចុច alt ជាប់ដូចគ្នាចុច alt ជាប់ហើយចុចលើវាណាបាទទាញអាគូខ្ចងហ្នឹងយកមកភ្ជាប់ជាមួយនឹង position របស់ណៅដូចគ្នាហើយយើង enter ដូចគ្នាណាបាទខ្ញុំទាញមកក្រោមចាំមកខ្ញុំ render បាទចាំមកវារត់ចាំមកវិញវារត់តាមឬអត់ខ្ញុំចង់បញ្ជាក់ថាក្នុងនេះបើសិនជាភ្លើងហ្នឹងយើងចង់ឲ្យវាវិលក៏បានដែរចាំមើលខ្ញុំដាក់កន្លែង rotate កន្លែង rotate នេះបាទកន្លែង rotate rotate នេះ rotate offset នេះបាទចប់ហើយកន្លែងនេះអត់វិលអាចស្អាតមិញខ្ញុំផ្លិចសិត keyframe មានណាបាទសិត keyframe ក៏វាអត់វិលដែរអាហ្នឹងខ្ញុំផ្លិចសិតវាខ្ញុំសិតវាមកបាទបងដាក់សូនវិញសិនសិតចង់ឲ្យដល់ត្រឹមណាខ្ញុំមកដល់ត្រឹមនេះថាដាក់វាចូលប៉ុណ្ណឹងបាទខ្ញុំ render មកសាធិតឲ្យមើលវានឹងវិលឡាបាទវាពលខ្លាំងតិចអាស្រ័យលើយើងដាក់លេខវាណាបាទជំហានបន្ទាប់ក៏យើងដាក់ background ឥឡូវខ្ញុំដាក់ background យើងយក background មក background អូខេរកខ្ញុំយកនេះដាក់ក្នុងការដាក់ background យើងត្រូវការបង្កើតបច្ចេកថ្មីមួយទៀតcomposition ថ្មីមួយទៀតកុំឲ្យវាស្កេចស្កាស់នៅលើហ្នឹងចំណាក់ final title wedding ok យើងចាប់ background ដាក់ background មកខ្ញុំយកវាត្រឹម10 second បានបាទឬហើយយើងចាប់ composition នេះ title wedding យើងធ្វើមុនហ្នឹងទាញដាក់ពីលើហ្នឹងណាបាទទាញដាក់ពីលើអូខេអញ្ចឹងក្នុងនេះយើងមើលទៅវាហើយហើយតែវាអត់ទាន់លិចអញ្ចឹងយើងចូលដើម្បីដាក់ស្មោលអសយដាក់ស្មោលទៅទៅវាឃើញស្អាតយើងដាក់កន្លែងនេះ layer របស់យើងហ្នឹងបាទប្រាប់ shadow បាទនេះចាប់ទាញដាក់លើហ្នឹងតែម្ដងខ្ញុំដាក់9ឯទៅបាទហើយក្នុងនេះបាទអត់តើឃើញ small ទេ right on អសអូ no បាទអធិស្ឋានខ្ញុំដាក់ច្រឡំខ្ញុំដាក់លើនេះតែយកអសណាបាទខ្ញុំដាក់លើលេខយកអសនេះបាទវាចេញមកបាទបើយើងចង់សេរីយើងសេរីលើហ្នឹងបើយើងដាក់លើនេះវា small មួយវាទៅទាំងអស់តែម្ដងដាក់12ខ្ញុំចាំវាមានព្រៀលតិចខ្ញុំដាក់7អត់ហោបាទនេះអូខេយើងចង់បន្ថយ opacity តិចខ្ញុំដាក់40អីបាទ
បាទអញ្ចឹងមេរៀននេះគឺចប់ត្រឹមប៉ុណ្្នឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចធ្វើបានទៅតាមអ្វីដែលខ្ញុំបង្ហាញបាទខ្ញុំបង្ហាញទាំងអស់នេះខ្ញុំគិតថាដូចជាមិនមានអីស្មុគស្មាញច្រើនទេណាធ្វើតាមអ្វីដែលខ្ញុំបានបង្ហាញនេះគឺធ្វើចេញបាទអញ្ចឹងអរគុណច្រើនជួបគ្នានៅមេរៀនថ្ងៃក្រោយទៀតបាទអរគុណច្រើន